ចានេះបងប្អូនគឺថាយើងកំពុងតែរៀបចំកាត់នំចាខ្វៃចាកាត់ម្សៅនំចាខ្វៃហ្នឹងដើម្បីយកទៅបំពងយកទៅញ៉ាំជាមួយនឹងបបរមាន់ចាហើយបើសិនជាបងប្អូនចង់ចេះពីរបៀបធ្វើនំចាខ្វៃហ្នឹងបងប្អូនអាចចូលទៅឆែកនៅក្នុង YouTube Channel របស់នាងខ្ញុំក៏ដូចជានៅក្នុង Facebook Page គឺខ្ញុំបានផុសជាវីដេអូពីរបៀបធ្វើនំចាខ្វៃហ្នឹងរួចរាល់អស់ហើយមានតាំងពីរបៀបលាយម្សៅរបៀបចៀនឲ្យបានត្រឹមត្រូវគឺថាមានលម្អិតនៅក្នុងវីដេអូហ្នឹងតែម្ដងដូច្នេះបើសិនជាបងប្អូនចង់មើលវីដេអូពេញបងប្អូនអាចចូលទៅឆែកមើលបានចា To watch the full video about how to make this delicious Chinese fried breadstick or Chinese long donuts I already posted on my YouTube channel as well as on my Facebook page so yeah you can go ahead and check it out នេះគឺកំពុងដាក់ចៀនចាទី1ចាហើយដាក់ចៀនដំបូងអញ្ចឹងបងប្អូនត្រូវតែនេះត្រឡប់វាឲ្យស្លាប់ដៃចាហ្នឹងក៏ជួយដើម្បីឲ្យនំចាខ្វៃរបស់យើងដោរប៉ោងមូបានល្អដែរចានេះយើងត្រឡប់វាអញ្ចឹងណាយើងត្រឡប់វាទៅមកតិចអញ្ចឹងទៅបងប្អូនចាដើម្បីជួយឲ្យនំចាខ្វៃរបស់យើងហ្នឹងវារីកដោរប៉ោងមូបានស្មើគ្នាល្អទាំងសងខាងចាយើងត្រឡប់វាតិចអញ្ចឹងទៅយើងធ្វើតិចទៅប្រយ័ត្នផងកុំឲ្យវាខ្ទាតខ្លាញ់ចេញក្រៅលាកដៃលាកអីអញ្ចឹងនៅកំឡុងរយៈពេលកន្លះនាទី1នាទីដំបូងដែលយើងដាក់ដុំម្សៅយើងចូលទៅក្នុងប្រេងដំបូងហ្នឹងគឺជាពេលវេលាដែលនំចាខ្វៃហ្នឹងវាចាប់ផ្ដើមស្ទុះប៉ោងឡើងខ្លាំងហើយអញ្ចឹងបើសិនជាយើងអាចជួយត្រឡប់ប្រែវាតិចអញ្ចឹងទៅវាអាចជួយធ្វើឲ្យនំចាខ្វៃរបស់យើងនឹងរីកដោរប៉ោងមូបានល្អផងដែរបើយើងអត់ជួយបបល់ត្រឡប់វាទេនំចាខ្វៃរបស់យើងក៏នៅតែឡើងដែរគ្រាន់តែថាបើយើងត្រឡប់វាទៅវាហត់តែឡើងបានល្អអញ្ចឹងណាចានេះបងប្អូននៅពេលដែលយើងឃើញនំចាខ្វៃរបស់យើងឡើងក្រៀមនៅខាងលើទៅជាពណ៌ lightly golden brown អញ្ចឹងហើយនៅពេលដែលនំចាខ្វៃរបស់យើងក្រៀមបានប៉ុណ្ណេះហើយគឺថាវាលែងរីកទៀតហើយទោះបីជាយើងត្រឡប់ប្រែវាញឹកញាប់យ៉ាងណាក៏នំចាខ្វៃហ្នឹងគឺវាលែងរីកទៀតហើយអញ្ចឹងបើយើងឃើញថានំចាខ្វៃរបស់យើងឡើងក្រៀមបានប៉ុណ្ណេះហើយវាលែងរីកទៀតហើយយើងអាចទុកវាមួយលើទៅយើងមិនបាច់ត្រឡប់ប្រែវាញឹកញាប់ទៀតទេយើងអាចទុកវាឲ្យក្រហមមួយចំហៀងហើយចាំយើងត្រឡប់វាក៏បានដែរនេះបងប្អូនឃើញទេនំចាខ្វៃរបស់យើងគឺថាដោរប៉ោងមូបានល្អមែនតើហើយមួយទៀតសម្រាប់កម្ដៅប្រេងក៏សំខាន់ដែរបើសិនជាកម្ដៅប្រេងរបស់យើងអត់សូវក្ដៅយើងបំពងនំចាខ្វៃរបស់យើងក៏អត់សូវដោរប៉ោងមូបានល្អដែរហើយបើកម្ដៅប្រេងក្ដៅខ្លាំងហួសហេតុពេកក៏ធ្វើឲ្យនំចាខ្វៃរបស់យើងបំពងអត់បានល្អដូចគ្នាដែរអញ្ចឹងសម្រាប់កម្ដៅប្រេងគឺយើងត្រូវប្រើក្នុងកម្ដៅក្ដៅល្មមតាក់ទងទៅនឹងកម្ដៅប្រេងរបៀបចៀននឹងគឺថាសំខាន់ដូចគ្នាក្នុងការធ្វើនំចាខ្វៃមួយឲ្យបានល្អចាបងប្អូននេះគ្រាន់តែជាការបង្ហាញពីរបៀបចៀននំចាខ្វៃត្រួសតែប៉ុណ្ណោះទេបើសិនជាបងប្អូនចង់ទស្សនាវីដេអូពេញពីរបៀបធ្វើនំចាខ្វៃរបៀបចៀនរបៀបលាយម្សៅអីហ្នឹងគឺខ្ញុំបានផុសវីដេអូពេញរួចហើយពីរបៀបធ្វើនំចាខ្វៃហ្នឹងនៅក្នុង YouTube Channel របស់នាងខ្ញុំក៏ដូចជានៅក្នុង Facebook Page ផងដែរអញ្ចឹងបើសិនជាបងប្អូនចង់ទស្សនាបងប្អូនអាចចូលទៅឆែកមើលបានចានេះក៏ដល់ម៉ោងដែលយើងចាប់បានហើយបងប្អូននេះគឺថាធំល្អមែនតើបងប្អូនឃើញទេចានេះបងប្អូនយើងចៀនខ្លួនឯងគឺយើងប្រើប្រេងល្អចាឥឡូវនេះបងប្អូនគេថាយើងបានបំពងនំចាខ្វៃរបស់យើងរួចរាល់អស់ហើយគេថាមួយគេថាដោរឡើងប៉ោងមូបានល្អខ្លាំងមែនតើចា This is my homemade delicious fried breadsticks